ទូរទស្សន៍ឯកជនជាទីគោរពប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ថាកូនប្រុសរបស់អតីតមេដឹកនាំអាល់កៃដាអូសាម៉ាបិនឡាដិននៅក្នុងប្រតិបត្តិការយោធារបស់សហរដ្ឋអាមេរិកនេះបានតាមការដកស្រង់ការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃប្រហ័សទី1ខែសីហាឆ្នាំ2019 ប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ថាកូនប្រុសរបស់អតីតមេដឹកនាំក្រុមអាល់កៃដាអូសាម៉ាបិនឡាដិនគឺលោកហាំហ្សាបិនឡាដិនត្រូវបានសម្លាប់ហើយនៅក្នុងប្រតិបត្តិការយោធារបស់សហរដ្ឋអាមេរិកនេះបានតាមការដកស្រង់ចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃប្រហ័សទី1ខែសីហាឆ្នាំ2019 ប្រព័ន្ធផ្សព្វផ្សាយអាមេរិកបានរាយការណ៍ថាកូនប្រុសរបស់អតីតមេដឹកនាំក្រុមអាល់កៃដាអូសាម៉ាបិនឡាដិនគឺលោកហាំហ្សាបិន